ការរកឃើញវត្ថុបុរាណចំនួន 8 ដែលធ្វើឲ្យពិភពលោកមានការភ័យបារម្ភមិនគួរជឿ ការស្រាវជ្រាវថ្មីៗជាបន្តបន្ទាប់ពីសំណាក់អ្នកវិទ្យាសាស្ត្រនិងអ្នកស្រាវជ្រាវនានាបានរកឃើញវត្ថុបុរាណជាបន្តបន្ទាប់ដែលបង្កជាការភ័យបារម្ភដល់ពិភពលោកនៅក្នុងចំណោមនោះមានរបស់កំហើញខ្លះបង្កជាការភ័យបារម្ភយ៉ាងខ្លាំងទៅដល់ពិភពលោកជាបន្តទៅនេះលោកអ្នកនឹងបានស្គាល់វត្ថុបុរាណចំនួន 8 ដែលអ្នកស្រាវជ្រាវបានរកឃើញនិងបង្កឲ្យពិភពលោកមានការភ័យបារម្ភយ៉ាងខ្លាំងតើវត្ថុបុរាណទាំង 8 នោះមានអ្វីខ
បូរីមេកុងឡែនមុខផ្ទះស្អាតដាច់គេទី1ខួរក្បាលដាយណូស័រតាមរយៈការប្រើប្រាស់ឧបករណ៍មីក្រូទស្សន៍ពិសេសអ្នកវិទ្យាសាស្ត្របានរកឃើញគូក្បាលសត្វដាយណូស័រនៅតំបន់ Sabay កាលពីឆ្នាំ2004គូក្បាលនេះត្រូវបានគេជឿថាមានអាយុកាលប្រហែលជា133លានឆ្នាំទី2ភួយពិសេសដែលចាក់ដោយទាហានភួយពិសេសដែលផលិតឡើងដោយដៃរបស់ទាហាននេះបានបង្ហាញអំពីរឿងដ៏អស្ចារ្យមួយនៅក្នុងសង្គ្រាមដំបូងឡើយគេគិតថាទាហានបានធ្វើភួយមួយនេះខណៈពេលដែលស្នាក់នៅក្នុងមន្ទីរពេទ្យក៏ប៉ុន្តែតាមរយៈការស្រាវជ្រាវចុងក្រោយបានបង្ហាញថាភួយនេះត្រូវបានបង្កើតឡើងនៅក្នុងសមរភូមិអំឡុងពេលសម្រាកខ្លីនៃប្រតិបត្តិការយោធាវាត្រូវបានគេដាក់តាំងបង្ហាញនៅក្នុងសារមន្ទីរមួយក្នុងឆ្នាំ2017ទី3ក្រុងឆ្អឹងមនុស្សចំណាស់បំផុតនៅក្នុងពិភពលោកក្រុងឆ្អឹងដែលមានអាយុកាលប្រហែលជា3.6សែនឆ្នាំត្រូវបានដាក់តាមបង្ហាញកាលពីឆ្នាំ2017នៅក្នុងសារមន្ទីរក្រុងឆ្អឹងមនុស្សដែលមានអាយុកាលយ៉ាងយូរលង់មួយនេះត្រូវបានយកទៅផ្គុំគ្នាស្ទើរតែមានលក្ខណៈពេញលេញហើយវាត្រូវបានគេរកឃើញនៅក្នុងរូងភ្នំមួយឈ្មោះថាស្ទើរហ្វុនតែននៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងរូបគំនូរអាថ៌កំបាំងរបស់វិចិត្រករម៉ូណេតលោកក្លូតម៉ូណេតដែលជាវិចិត្រករជនជាតិបារាំងដ៏ល្បីល្បាញម្នាក់បានបង្កើតស្នាដៃសិល្បៈយ៉ាងច្រើនសន្ធឹកសន្ធាប់ទោះបីជាយ៉ាងណាមានមនុស្សតិចតួចណាស់ដែលដឹងអំពីខ្សែជីវិតរបស់លោកនិងអាថ៌កំបាំងនៃគំនូររបស់លោកបន្ថែមលើនេះអ្នកស្រាវជ្រាវបានរកឃើញគំនូររបស់លោកមួយចំនួនក៏ប៉ុន្តែគេមិនដឹងថាតើគំនូរទាំងអស់នោះគឺជានរណាឆ្លុះបញ្ចាំងអំពីអ្វីនឹងចោះមានន័យយ៉ាងណានោះទេទី5របៀបតុបតែងថ្មជនជាតិដើមអាមេរិកតាំងពី2500ឆ្នាំមុនការតុបតែងថ្មដោយបិទត្បូងពីលើមិនមែនជារឿងថ្មីនោះឡើយអ្នកវិទ្យាសាស្ត្របានរកឃើញក្រុងឆ្អឹងមនុស្សម្នាក់ដែលមានការតុបតែងថ្មដោយត្បូងពេជ្រកាលពី2500ឆ្នាំមុននៅតំបន់អាមេរិកខាងជើងការរកឃើញនេះបង្កជាការភ័យបារម្ភយ៉ាងខ្លាំងអំពីអរិយធម៌សម័យបុរាណដែលមានការជឿនលឿនខ្លាំងមិនគួរជឿទី6ព្រះសង្ឃនៅក្នុងរូបចម្លាក់អ្នកស្រាវជ្រាវបានរកឃើញរូបចម្លាក់ព្រះសង្ឃមួយព្រះអង្គដែលមានបង្កប់សាកសពព្រះសង្ឃមួយអង្គដែលមានព្រះនាមថាលាវជាន់អ្នកស្រាវជ្រាវជឿថាព្រះសង្ឃអង្គនេះធ្លាប់គង់ជាវត្តមានចន្លោះពីសតវត្សទី11ទៅដល់សតវត្សទី12ការរកឃើញនេះបានធ្វើឲ្យក្រុមអ្នកស្រាវជ្រាវមានការហួសចិត្តនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនៅក្នុងរូបចម្លាក់នោះពួកគេក៏បានរកឃើញគម្ពីរបុរាណមួយផងដែរទី7ដោយដោតក្បាល3នៅខណៈពេលដែលកំពុងឡើងភ្នំកាលពីឆ្នាំ1998លោកចនជេវីលៀម
បានរកឃើញរបស់ម្យ៉ាងដែលស្រដៀងគ្នាទៅនឹងដូចដោតក្បាល3នៅក្នុងដីក្រោយពីការពិនិត្យនៅក្នុងមន្ទីរពិសោធន៍អ្នកវិទ្យាសាស្ត្របានអះអាងថាវាគ្រាន់តែជាផ្នែកមួយនៃដុំថ្មតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយលោកចនជឿជាក់ថាវាគឺជាវត្ថុបុរាណដែលបង្ហាញអំពីបច្ចេកវិទ្យាទំនើបរបស់មនុស្សសម័យមុនទី8កំណប់3100ឆ្នាំរបស់ប្រទេសចិនមានរបស់របរប្រើប្រាស់ជាច្រើនដែលអ្នកស្រាវជ្រាវបានរកឃើញនៅក្នុងភ្នូនៃប្រទេសចិនដូចជាកំប៉ុងដោតជើងធូបនេះជាដើមយោងតាមក្រុមបុរាវិទូគេជឿជាក់ថានេះគ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះពីព្រោះថាយោងតាមទិន្នន័យដែលពួកគេមានគឺថានៅមានវត្ថុបុរាណចម្លែកចម្លែកនិងអស្ចារ្យជាច្រើនទៀតដែលមិនទាន់ត្រូវបានគេរកឃើញបុរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាផ្លួវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់ 24 ខែសូមតាក់ទងមកកាន់លេខ061 955 999ដើម្បីសាកសួរព័ត៌មានលម្អិតបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនឹងជោគជ័យនៅទីនេះ